ចាសូមគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាក្នុងឱកាសថ្ងៃនេះនឹងខ្ញុំសូមធ្វើការបង្ហាញនៅប្រភេទរថយន្តដែលเติมនឹងនាំចូលមកដល់ថ្មីមួយគ្រឿងទៀតជូនដល់ពុកម៉ែបងប្អូនបានទស្សនាទៀតហើយចាចំពោះរថយន្តនេះជាប្រភេទរថយន្ត Lexus NX200T ចាផលិតនៅក្នុងឆ្នាំ2015ចាជាប្រភេទរថយន្ត Sport ប៉ុង2ចាប៊ូតុង5ក្នុង Cherry Sin ចាចំពោះរថយន្តនេះចាជាប្រភេទរថយន្តម៉ូតនីអត់មានបុកប៉ះចាទឹកថ្នាំស៊ីនមួយជុំចាសំបីតកាងមកក្រោយចាក៏នៅស៊ីនទាំងអស់ចាចំពោះផ្នែកខាងក្នុងនៃតួរថយន្តចាជាប្រភេទពូកស្បែកក្នុង Cherry Sin ចាគឺធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាចាហើយចំពោះពុកម៉ែបងប្អូនចង់បងរំលោះចាវាយដូសេរីឃ្លាំងបងប្អូនក៏មានទទួលទិញវាយដូសេរីចានឹងបងរំលោះរថយន្តគ្រប់25ខាត់ក្រុងចាហើយលក្ខខណ្ឌងាយចាឯកសារគឺមិនត្រូវការត្រូវបែងចាំទេគ្រាន់តែ copy នៅឯកសារមានដូចជាសភៅគ្រួសារតាក់ញ៉ានបានបើកបោហើយនឹងលិខិតបញ្ជាក់ចំណូលប្រចាំខែរបស់ពុកម៉ែបងប្អូនតែប៉ុណ្ណោះចាចំណែកឯបាតក្រោមហើយនឹងម្លុកម៉ាស៊ីនវិញចាគឺធានាជូនពុកម៉ែបងប្អូនចាសាច់បែកបាតក្រោមគឺអត់មានពុកច្រេះចាហើយម្លុកម៉ាស៊ីនសាច់តែខ្ចៅខ្ចងគឺអំពើពណ៌តែម្ដងក្នុងគណៈនេះផងដែរបងប្អូនក៏សូមអរគុណគ្រប់លាពុកម៉ែបងប្អូនតែត្រឹមប៉ុណ្ណេះចាបើមានពីពេចអីខុសឆ្គងចាសូមខន្តីអភ័យទោសផងអរគុណច្រើនសូមជម្រាបលា